ាទលោកកំពុងតែមកវឹកហាត់ដើម្បីត្រៀមទៅកាន់ការប្រកួតកីឡាអូឡ িম্প ិកតើតើលោករំពឹងថានឹងធ្វើបានកំណត់ត្រាថ្មីសម្រាប់ខ្លួនឯងទេនៅព្រឹត្តិការណ៍អូឡ িম্প ិកហើយចង់ដឹងថាតើទៅប្រកួតនៅកីឡាអូឡ িম্প ិកនេះលើកដំបូងឬក៏ជាលើកទីប្រហែលបាទនិយាយទៅនិយាយរួមខ្ញុំមិនមែនជាមនុស្សដែលរំពឹងខ្ពស់ទេបាទតែខ្ញុំនឹងព្យាយាមឲ្យអស់លទ្ធភាពបាទការរំពឹងវាធ្វើឲ្យយើងរំពឹងកាន់តែខ្ពស់ខកចិត្តកាន់តែខ្លាំងបាទខកចិត្តមិនមែនខកចិត្តតែខ្ញុំម្នាក់ឯងទេអ្នកគ្រប់ត្រូវក៏ខកចិត្តដែរប៉ុន្តែខ្ញុំសន្យាថាខ្ញុំនឹងព្យាយាមឲ្យអស់ពីលទ្ធភាពដូចនៅ SEA Games ចឹងបាទ SEA Games ទាំងហ្វីលីពីន SEA Games ទាំងនៅវៀតណាម SEA Games ទាំងនៅខ្មែរគឺខ្ញុំមិនដែររំពឹងថាខ្ញុំនឹងទទួលបានមេដាយមាសឲ្យអ្នកគ្រប់ត្រូវរំពឹងជាមួយខ្ញុំទេប៉ុន្តែខ្ញុំសន្យាថាទោះបីជាក្នុងកលៈទេសៈយ៉ាងណាក៏ដោយគឺខ្ញុំនឹងព្យាយាមឲ្យអស់លទ្ធភាពទាំងការវឹកហាត់ទាំងការប្រកួតបាទសម្រាប់ខ្ញុំបាទចុះគិតថានឹងធ្វើបានត្រាក់លៀលអជាងការពីមុនដែរអត់ទេអាហ្នឹងយើងមិនអាចគណនាចេញដោយសារតែការប្រកួតនីមួយៗវាមានកលៈទេសៈខុសៗគ្នាបាទបើយើងនិយាយពីរំពឹងយកមេដាយមាសមេដាយប្រាក់មេដាយសំរិទ្ធគឺយើងមិនអាចរំពឹងទេបាទបាទប៉ុន្តែបើយើងនិយាយពីការធ្វើឲ្យបានល្អនៅក្នុងការប្រកួតយើងអាចនិយាយបានហេតុអីការប្រកួតនោះគឺការប្រកួតកម្រិតខ្ពស់បាទគេជាយើងបាននិយាយពីដើមហើយគេជាកីឡាករកម្រិត qualify ដែលមានសិទ្ធិចូលរួមមានន័យថាកម្រិតគេគឺខ្ពស់ស្រាប់ហើយយើងខ្ពស់ដែរថាទៅតែចាប់ផ្ដើមខ្ពស់អញ្ចឹងយើងអាចត្រឹមតែមានសិទ្ធិចូលរួមលក្ខណៈថាកតាបកិច្ចបាទបាទគេការអញ្ជើញកតាបកិច្ចអញ្ចឹងយើងបានចូលរួមដោយការ select ត្រឹមត្រូវដែរមិនមែនកតាបកិច្ចហ្នឹងយើងមិនមែនជាកីឡាករខ្លាំងទេណាបាទបាទយើងខ្លាំងដែរប៉ុន្តែយើងត្រូវហាត់ឲ្យខ្លាំងដើម្បីចូលរួមយកលទ្ធផលមួយឲ្យល្អដែរអញ្ចឹងខ្ញុំឲ្យខ្ញុំរំពឹងខ្ពស់ខ្ញុំមិនអាចរំពឹងចុះសម្រាប់ការទៅប្រកួតអូឡ িম ពិកនេះតើលោកវឹកហាត់ត្រៀមខ្លួនរយៈពេលប្រហែលសប្តាហ៍ហើយដែរអឺបើនិយាយពីការត្រៀមខ្លួនយើងត្រៀមខ្លួនយូរហើយតាំងពី SEA Games មកបាទយើងត្រៀមខ្លួនបាទបន្តហាត់ជាប់រហូតមិនដែរឈប់មួយថ្ងៃទេសូម្បីតែអឺមានបញ្ហាអឺជីដូនស្លាប់នៅស្រុកក៏យើងអត់បានទៅទេអាហ្នឹងវាវាសារអីយើងនៅក្រៅប្រទេសយើងត្រូវតែគេហៅថាលះបងបងប្អូនរៀបការឬក៏អីក៏យើងអត់នេះដែរព្រោះអីយើងត្រូវដឹងថាយើងធ្វើអីគេយើងជាទូនាទីយើងការងារយើងជាកលាករដើម្បីប្រទេសជាតិយើងត្រូវតែធ្វើយ៉ាងណាឲ្យជាតិយើងមានកេរ្តិ៍ឈ្មោះនៅក្នុងវិស័យកីឡានៅក្នុងជំនាញកីឡាហ្នឹងដែលយើងប្រឡូកនៅក្នុងហ្នឹងបាទអាប់ពេទីនមានប្រសិទ្ធភាពជួយជំរុញឲ្យកុមារញ៉ាំបាយបានអាប់ពេទីនវីតាមីន A ជួយឲ្យកុមារឡើងទម្ងន់លូតកម្ពស់និងមានសុខភាពល្អស័ក្តិសមបំផុតសម្រាប់អ្នកមានជំងឺមិនឃ្លានអាហារឬមិនចង់បរិភោគអាហារកុមារលូតលាស់យឺតឬកុមារចុះស្គម